ដើម្បីលើកស្ទួយនូវអរិយធម៌ព្រមទាំងវប្បធម៌ខ្មែរឲ្យបានថិតថេរគង់វង្សជាអមតៈក្រុមសិល្បៈនីប្រព្រៃស្រីម៉ៅខេត្តត្បូងឃ្មុំសូមជូនកម្រងនៅផ្ទាំងទស្សនីយភាពល្ខោនបាសាក់សូមជូនរឿងច្រវាក់ស្នេហ៍អន្តៈជីវិត ច្រវាក់ស្នេហ៍អន្តៈជីវិត សូមពុកម៉ែបងប្អូនទទួលរីករាយនឹងទស្សនាពីក្រុមសិល្បៈរបស់យើងខ្ញុំដូចតទៅ ខ្ញុំឈ្មោះវិជ័យគឺជាកូនត្រកូលអភិជនច្រើនឆ្នាំកន្លងផុតមកហើយនេះបានមកស្នាក់នៅនិងរៀនសូត្រសិក្សាចំណេះវិជ្ជានៅនេះអាស្រមពិសាបាមកចេះចាំហើយតាច្រើនឆ្នាំមេកន្លងរៀនសូត្រសិក្សា ចំណេះវិជ្ជាកានេះអាស្រមគ្រូច្រើនឆ្នាំកន្លងបានមកនេះស្នាក់នៅ ជីវិតបានហាត់រៀនចំណេះវិជ្ជាការប្រឹងប្រែងរៀនសូត្រលំខាត់លើប្រាជ្ញា ឲ្យស្ទាត់ហានខ្លាយ សុំជាកូនប្រុសអើយអាច្រើនឆ្នាំកន្លងមកហើយដែលខ្ញុំបានឃ្លាតកាយឆ្ងាយអំពីវិមានក្នុងស្រុកកំណើតរបស់ខ្ញុំ ជាពិសេសគឺអ្នកមានគុណរបស់ខ្ញុំអអ្នកម្ដាយម្ចាស់ជីវិតកូន កូនមិនភ្លេចទេគុណូបការៈដ៏ធំធេងដែលម៉ែតែងតែបំពេញតួនាទីជាអ្នកមានគុណរបស់កូនមិនតែប៉ុណ្ណោះសោតការចំណាយប្រាក់កាក់ដ៏មានតម្លៃនិងចំណាយពេលវេលាសម្រាប់កូនមករៀនសូត្រសិក្សាម៉ែផ្គត់ផ្គង់សពបែបយ៉ាងទាំងអស់យ៉ាងណាមិញចំណេះវិជ្ជារបស់កូនពេលនេះចេះចាំនៅក្តីប្រាថ្នាហើយមិនឲ្យអ្នកម្ដាយខកបំណងទេអូខ្ញុំបានមកគុំចាក់ឆាយអំពីលោកគ្រូខ្ញុំកាន់តែឆ្ងាយហើយម្យ៉ាងមួយទៀតមិត្តសាមញ្ញរបស់ខ្ញុំពីរនាក់ទៀតគេប្រហែលជាទន្ទឹងរង់ចាំខ្ញុំនៅនេះផ្លូវបំបែកខាងមុខហើយមើលទៅឲ្យចាប់ធ្វើដំណើរទៅជួបពួកគេសិន មានឈ្មោះថាកុលបុត្រ បានមកបំពេញវិជ្ជាជាមួយលោកគ្រូបានចេះចាំដោយក្តីប្រាថ្នារបស់ខ្ញុំហើយ សិក្សារៀនសូត្រយ៉ាងគុណវិជ្ជាការ ចូលវិមានផងណាលាគ្រូបាចារ្យឃ្លាតឆ្ងាយពេលខ្លីអស់រយៈពេលច្រើនខែឆ្នាំដែលកុលបុត្របានឃ្លាតចាកឆ្ងាយអំពីវិមានមិនតែប៉ុណ្ណោះក៏បានមកបំពេញនៅតម្រេះប្រជាចេះចាំដោយក្តីប្រាថ្នាថ្ងៃនេះបានលឺចាកឆ្ងាយអំពីលោកគ្រូហើយក៏មានការណាត់ជួបមិត្តសម្លាញ់របស់ខ្ញុំទាំងពីរនាក់ដែលគេបានមកបំពេញវិជ្ជាក៏ប៉ុន្តែគួរឲ្យសោកស្ដាយពេលដែលមកដល់ផ្លូវបំបែកក៏ត្រូវស្វែងរកគ្រូអាចារ្យរៀងៗខ្លួនថ្ងៃនេះគឺជាថ្ងៃណាត់តាមខសន្យាបើអ្នកណារៀនចេះចាំវិជ្ជាមុនក៏ត្រូវមកចាំគ្នានៅផ្លូវបែកថ្ងៃរះកាន់តែខ្ពស់ផុតអំពីដងព្រឹកព្រៃហើយញ៉ាំធ្វើដំណើរទៅពេលនេះតែម្ដង មានឈ្មោះហៅថាអភមរិនវិជាខំរៀននេយ៉ាទើបមានដំឡៃយ៉ារៀនសូត្រនេកែច្នៃយ៉ាចេងដូចប្រាថ្នាខំរៀននេយ៉ាទើបមានដំឡៃយ៉ារៀនសូត្រនេកែច្នៃកែច្នៃយ៉ាចេះដូចប្រាថ្នាអត់ខំរៀនសូត្រណានៃតម្រេះវិជ្ជាការបំរើរដ្ឋារដ្ឋាឲ្យបានឯសង្សារសែសប្បាយចិត្តជាខ្លាំងណាស់ព្រោះថាអស់រយៈពេល18ឆ្នាំមកហើយតែភូមិរិនព្រមទាំងវិជ័យនិងកុលបុត្របានឃ្លាតចាកឆ្ងាយអំពីវិមានដ៏ស្ដុកស្ដំដើម្បីមករកនៃគ្រូបាអាចារ្យទេសាបបោកហាត់រៀននៃអក្សរសាស្ត្រកូនដាវគុណបងថ្ងៃនេះក៏បានរៀនចេះចាំអស់ហើយបានណាត់គ្នាមកជួបគ្នានៅឯផ្លូវបំបែកនេះដូចជាមិនឃើញក៏ល្បិតព្រមទាំងវិជ័យមកតតែសោះ ពិតជាពិសេសណាស់ភូមិរិនវៃដៃរបស់ឯងពិតជាមិនធម្មតាមែនមិនអីទេសម្លាញ់វៃដៃសម្លាញ់តែពីរនាក់ក៏មិនធម្មតាដែរគ្រាន់តែដំបងពួកយើងប៉ះគ្នាអបាញ់មិញនេះលាន់ស្នោតដូចជារន្ទះចឹងណាសម្លាញ់ជាការប៉ុណ្ណាហើយភូមិរិនព្រមទាំងកលបុត្រតែបើទោះបីចំណេះវិជ្ជាអស់ទាំងនេះមានឥទ្ធិពលខ្លាំងពូកែយ៉ាងណាក៏ដោយនេះអនាគតកាលឬមួយក៏ពេលបច្ចុប្បន្នចូលសម្លាញ់ត្រដងថាលោកគ្រូតែងតែទូមាននឹងព្រិនប្រដៅឲ្យយើងប្រកាន់យកធម៌បវរដំគឺសច្ចខន្តីកតញ្ញូតាបើគ្មានការចាំបាច់ទេมันអាចឲ្យប្រើវិជាផ្ទះផ្ទះបានទេឬទេមែនហើយសម្លាញ់វិជាកាលពីយើងនៅសិក្សាជាមួយលោកគ្រូអាចារ្យលោកគ្រូតែងតែនិយាយថា កិច្ចការទាំងឡាយដែលមានប្រយោជន៍ត្រូវតែខត់ខំធ្វើចំណេះវិជ្ជាទាំងឡាយដែលនៅសាក់សើត្រូវតែខំបំពេញយ៉ាងណាមិញដូចជារូបយើងទាំង3នាក់ខិតខំរៀងរៀងខ្លួនអាចនិយាយបានថាការចំណាយពេលប្រហែលឆ្នាំនេះពិតជាមិនអត់ប្រយោជន៍នោះទេសម្លាញ់គឺជាការពិតណាស់ហើយតែសម្លាញ់ពេលដែលធ្វើដំណើរចាក់ឆ្ងាយអំពីលោកគ្រូកាន់តែឆ្ងាយទៅឆ្ងាយទៅម្យ៉ាងមួយទៀតព្រៃព្រឹក្សាលតាវអស់ទាំងនេះហើយដែលច្រើនឆ្នាំកន្លងដែលធ្លាប់ជាជំរកសម្រាប់ពួកយើងនឹងហាត់រៀនសូត្រសិក្សាមិនយូរប៉ុន្មានទេនឹងត្រូវគ្រាឆ្ងាយពីទីនេះហើយសម្លាញ់មែនហើយសម្លាញ់នេះពិតជាមានការស្រណោះអាឡោះអាល័យជាខ្លាំងណាស់សម្លាញ់បានលាចាក់ឆ្ងាយយេយេពីអាស្រមគ្រូអារម្មណ៍មលមយេយេនៅនឹកស្រណោះសម្លាញ់បានលាចាក់ឆ្ងាយយេយេពីអាស្រមលប់រស់មេសុខខំយេរៀនសូត្រសិក្សាពេលនេះងាដល់ហើយត្រូវឆ្ងាយហើយណាមើលមិនយូរទៀតទេថ្លៃអើត្រូវវិលចូលវិញមានអើយលីលីលីព្រៃនងនំសត្វតបតូចធំអើយហើយត្រសងលីអើយលីលីលីព្រៃដងភ្នំសពសត្វអើយតូចធំអើយហាច់ហើត្រសងស្ដាប់សត្វអើយលលគៀងគូដោយខ្នងបាញ់ចុកចំនៃផងអើយទាំងគូត្រសៀ សម្លាញ់ទាំងពីរពិតជាច្រៀងរៀបរាប់បានពីរោះខ្លាំងណាស់ធ្វើឲ្យគ្នាកាន់តែមានការនឹករលឹកទៅដល់សម្ដេចព្រះគ្រូអូនៅថ្ងៃណាមួយពួកយើងទាំងពីរទាំង3នាក់នេះនៅឱកាសល្អពេលដែលយើងទំនេរអំពីកិច្ចការនៅក្នុងវិមានរបស់ពួកយើងពួកយើងទាំង3នាក់នឹងមកលេងលោកគ្រូម្ដងទៀតត្រូវទេសម្លាញ់ ជាការប៉ុណ្ណាហើយភូមិរិនព្រមទាំងកលបុត្រព្រៃព្រឹក្សាដែលអ្នកមានអាយុកាលរាប់ពាន់ឆ្នាំមានដើមខ្លំពូដោះគូនិងខ្លំពាក់មានដើមរៈដោះរៀងណៃខ្លាដើមខ្លំច័ន្ទខ្លំកឹស្នារលាស់កៃកាដើមស្លែងគង់ដែលជាជំរកសម្រាប់ពួកយើងនោះអី វិជ័យសម្លាញ់ឯងពិតជាប្រកែរៀបរាប់នៅកំណាប់កាប់ព្រងបានល្អណាស់ក៏ប៉ុន្តែគួរឲ្យសោកស្ដាយតាដែលយើងនៅរៀនសូត្រជាមួយលោកគ្រូលោកគ្រូអត់បានបង្រៀនវិជ្ជាអស់ទាំងនេះដល់គ្នាទេគ្នារៀនតែគម្ពីរក្បាច់គុណព្រមទាំងអក្សរសាស្ត្រនិងក្បួនសឹកផ្សេងៗតែប៉ុណ្ណោះដូច្នេះចាប់ពីថ្ងៃនេះតទៅពួកយើងទាំងពីរនាក់កាន់តែមានចំណងមិត្តភាពស្វិតស្វាញរៀងទៅជានីណាជាដរាបណាសម្លាញ់ ពិតមែនហើយសម្លាញ់ពួកយើងតែ3នាក់សូមបដិញ្ញាសច្ចាប្រណិធានថាទោះជាមានរឿងអ្វីក៏ដោយឧបសគ្គអ្វីក៏ដោយក៏ពួកយើងតែ3នាក់ដើរជុំគ្នាមិនលែងដៃគ្នាទេណាសម្លាញ់ ពិតប្រកបណាស់ហើយមួយយ៉ាងមួយទៀត អូយនៅ សម្លេង សម្លេងដូចជាបងប្រៃសម្លេង បងប្រៃរាប់មកអាក្រិននៅរៀបរាប់ហើយរៀបរាប់អត់ដឹងភ្លៀងមកអើយ បងប្រៃមែនទេណាបងប្រៃ អូយបងក្រិនទេអីអូយបងប្រៃ នៅរៀបរាប់នឹងហើយស្មាណាបានទៅដល់កន្លែងលោកគ្រូបាទជំរាបសួរទាំងអស់គ្នាអត់ទេដល់សើមអត់ភ្លៀងចេះ ចេះគុយអាដែងជាប់នឹងអាដែងទឹកផុកអីចឹងទៅសើមគូតតិចតិច មកក្រានណា អញ អញ្ចឹងមិញកើកើនៅក្នុងព្រៃមកបងឯងទេ ហើយនិយាយ នៅជាមួយអាដែង ជាមួយព្រៃ ហ្នឹងហើយ ខ្ញុំស្មានតែជាសត្វស្អីមិញប៊ីត្រូវមកបំណងហើយ អូយសិតតែពួកយើងនឹងសត្វ ហើយហើយមកមកណា លូនមកនេះ អញខំរននោះអត់ឃើញ តែលើមិនឃើញ អញខំចេះម្លឹងរមើលបាត់បាត់អាក្រិនទៅណា មនុស្សនៅក្រោមនេះ អីបងឯងតាំងពីអត់ទៅមើលថែលោកគ្រូទេអីមកជាមួយខ្ញុំទៅអីហ៎ នៅថែហើយលោកគ្រូថា គ្រូ មិនបាច់នៅអីទេហើយបើថាឲ្យបងនៅបើអាក្រិននៅមួយលោកគ្រូថានៅអីទេនិយាយពីបាត់ថ្ងៃមិនរួម7ថ្ងៃអត់ឃើញ អាយ៉ាងម៉េចបានរកមិនឃើញ វាចូលនៅក្នុងក្រោមខ្នើយ អូណូអូចេះតែនិយាយអើយនៅស្រោមខ្នើយមើលតាដេញទីចក់ហ្មង ណែឥឡូវបងឯងតាំងពីមិនភ្លៀងចឹងណានាំគ្នាដើរប្រយ័ត្នប្រយែងហើយបើថាបងក្រិនដើរមិនតាន់ទេឡើងជីកបងព្រៃទៅ ថ្ងៃថ្ងៃគេចាប់ដាក់ក្នុងទ្រុងបានតែកែបអំសាហើយតា ចេះតែនិយាយអើយមកនិយាយហ្នឹងនិយាយប្រអាប់ហើយ អូហើយហើយបងក្រិនអត់ប្រឹងហូបបាយទេបានអត់ធំនឹងគេសោះនេះ ហូបមិញហូបដែរតែមិនធំ ហើយហូបមិនធំយ៉ាងម៉េច គិតទៅអាងអ្នកប្រុសឯងធំនឹងចេះតែនិយាយណាស្អី បងក្រិនខ្ញុំសួរបងឯងតាមត្រង់ទៅចោះហើយបើបងឯងកពួននឹងអូតថាបងឯងស្រឡាញ់កូនគេទៅគេរៀនខ្ពស់ឲ្យបងឯងថើបគេយ៉ាងម៉េចទៅ អើយតដេកទៅវាស្មើគ្នាហើយហើយយើងចង់ថើបចាំពេលគេដេកយើងថើបអូមកស្រឡាញ់ ហើយ មិនថាចឹងឯងប្រឹងព្រៃ តាមតែ បងឯងហើយនឹងបងព្រៃ សួរតបងប្រឹងព្រៃនៅពេលបងប្រឹងព្រៃចាប់ផ្ដើមយុទ្ធនាការអីគឺអីគឺអីហ៎ យុទ្ធនាការយ៉ាងម៉េចមើលបងព្រៃបងនិយាយប្រាប់ខ្ញុំវិញមើល អូនិយាយឡើងតាំងឡើងអត់គិតទៅវាមានដើម្បីមើលប្រជាប្រដ្ឋនិយាយយូរយ៉ាងគិតអាក្រិនថើបគ្នាមិននេះចាំមើលអាក្រិនគេបៅមនុស្សខ្ពស់មិនចាហាបា កុំនិយាយអីអាគ្រួអញ្ចឹង បៅមើលដោះស្វិតដូចដោះស្វាយ ហើយសម្លាញ់នឹងគ្នាហើយមិនបងក្រិនមិនទិញស្បែកជើងឲ្យបងព្រៃពាក់មកគូផងបងឲ្យពាក់ល្អតែឯងអញ្ចឹង អឺហើយបើពាក់បាច់ជើងទៀតមិនពោះជាងវាមកផឹងទៀតហើយ ពោះយ៉ាងណាពោះទៅឲ្យតែបានស្អាតសមរម្យដល់ជាមួយគ្នាមិនគួរណាបងឲ្យធ្វើអញ្ចឹងទេ អត់ទេតំណប់ជើងនេះតំណប់ជើងកូនខ្ញុំតើ ហើយយ៉ាងម៉េចបានទៅយកតំណប់ជើងកូនមកពាក់ តំណប់ជើងខ្ញុំនឹងជន់អាផុកនោះមិញដាច់ប៉ាត់ទិញមួយជើងផ្ទាត់2500ដាច់អស់លី មុខអញ្ចឹងមានកូនដែរបើថាដូចបងព្រៃទៅថាមានកូនដែរបងឯងអញ្ចឹង នេះមិនមាននឹងមុខទេ អាយ៉ាងម៉េចបងព្រៃ ណាមនុស្សអស់ធំទៅមានមុខមួយកូននោះ ឧទាហរណ៍ថាដូចបងព្រៃថាអញ្ចឹងហើយយុទ្ធនាការទៅមិនទៅបើអត់ប្រវែងគេប្រវែងឯងផងហ្នឹង អីនិយាយនឹងនិយាយមើងងាវហ្នឹង ដូចមើងងាយទូរស័ព្ទទូរស័ព្ទទោះបី យ៉ាងម៉េច ទូរស័ព្ទទោះបីតម្លៃប៉ុណ្ណាក៏ដោយក៏រុនដូចវានៅកន្លែងឆ្នាំងស្រាក់ដែរចឹងណា ហ្នឹងហើយទូរស័ព្ទទោះបីជំនឿធំប៉ុណ្ណាក៏នៅតែប្រើអាប្រឡោះស៊ីមហ្នឹងប៉ុណ្្នឹងដែរ ណាខ្ញុំនិយាយជាមួយបងឯងតើឥឡូវបងឯងចេះទៅសប្តាហ៍ថ្ងៃនេះបងឯងអាយុកាន់តែច្រើនហើយអត់តមានកិច្ចការងារធ្វើមែនដែរទេ ចេះនិយាយថាអាយុកាន់តែច្រើនណា អាយុ តែប្រហែលឆ្នាំទៀតហ្នឹងហើយ អីបងឯងនិយាយពិតមែនណាខ្ញុំក្រិន ទៅណាមកណាខ្ញុំទូចិត្តអស់ឲ្យតែដើរជាមួយព្រឹមព្រៃអូអាម្នាក់មួយកណាត់នោះមកដែរអូគេមិនថាយើងពីរនាក់ណាលេងចាំអាម្នាក់មួយកណាត់ ថាអីថ្ងៃមុនគេប្រងាប់អញនោះ ថ្ងៃណា ថាពុព្រៃរូបរាងស្អាតប៉ុណ្ណឹងដែរកូនមើលទៅដូចកែប ថាមកក្រិនកូនមកឯងអញ្ចឹងអី អញខ្មាស់គេ អើយខ្មាស់គេដូចតែគ្នាហ្នឹងថ្ងៃមុននោះគេសួរអឺអាក្រិនអើយហើយអត់តែមើលអាប្រឹមព្រៃឯណូ យ៉ាងម៉េច អឺខាងប៉ុស្តិ៍គេបិទល្ខោនវាអើយ ណែព្រៃអង្ក្រិននិយាយបិទមែនអី បិទមែនតើ បិទមែនដល់ពេលបិទមែននឹងថាថ្ងៃមុនមិនបាច់មកគិតដឹងរឿងខ្ញុំទេណទៅមើលអាក្រិនផងប្រពន្ធវារត់ចោល វារត់ចោល ហើយក្រិនព្រៃនិយាយបិទមែនដែរ អត់ទេចិត្តតែជឿតាមអាហុងដា ឥឡូវបានធ្វើឯងយកកូនមកលាក់លាក់កូនមាសឪពុកបន្សល់ទុកដំណក់ឈាមមួយនេះសង្ស័យកូនឯងនោះស្រួលខូចមួយឪអញរង ដល់ថ្នាក់ ផងបងក្រិន ហើយសុំតែសើអើយពេលខ្ញុំធ្លាក់ទឹកធ្លាក់ផុកអត់ការងារធ្វើទេសួរសុកទុកមួយថ្ងៃ3ដងលខោនចេញរាល់ថ្ងៃអត់ដែលហៅមកលេងសំបីតែម្ដងនេះអាថោកនេះហើយជួបគ្នាសិតអីណាអូយបងប្អូននិយាយអត់សិតយកទឹកសុទ្ធចាក់លើដៃគ្នាជ្រូចធ្វើពួកម៉ាក់លុកខ្សៃអញ្ចឹងបងឯងទៅពេញដាក់ពួកម៉ាក់ទេហ្នឹងឯងចឹងបានលើកមុនអញយកអញខំកាលនោះអញជ្រូចទឹកមែនដល់ពេលអញថតជាមួយហើយយកឲ្យពុកអញមើលពុកអញថាកូនអើយបើសិនយកខ្លើយកឲ្យធ្វើម៉េចអាយុសកកូនឯងកុំយកជាមួយក្មេងអញ្ចឹងគេហៅអាបាបអញតាមឪអញក៏ឈប់យកទៅណាអូអញ្ចឹងហ៎អើចឹងបានអត់ដែរហៅឯងលេងសោះឥឡូវចេះទៅមកក្រិនមកប្រៃធ្វើមិនទេបងឯងកុំទៅអន់ចិត្តអន់ថ្លើមអីបើបងឯងមានពួកម៉ាក់អញ្ចឹងអូយថ្លើមវាដែរអន់ពីកាលអ្នកប្រុសហើយបើវាសនាយើងចង់ទៅហើយបានជួបប្រសពគ្នាហើយនេះកុំអន់ចិត្តអន់ថ្លើមអីទោះបីជាឈួតក៏ដោយជាក៏ដោយសិតតែជាពួកម៉ាក់យើងតើបងមើលនិយាយឡើងនិយាយចុះវាថាយើងឈួតហើយវាទឹកកើតម្សិលមិញចង់មកវាហើយណាបានហើយបងឯងទាំងពីរជប់ជ្លោះគ្នាទៅណាអូអើយម៉ែអើយអានេះហុកជាងអានេះសល់តែ3ឆ្នាំទៀតហាអាប្រហែលអ្នកនោះវាថាណាធ្វើម៉េចបើធម្មជាតិកំណត់ឲ្យបងឯងទាំងពីរនាក់មកវិញអញ្ចឹងតាមទៅពីជាតិមុនបងឯងជាបងប្អូននឹងគ្នាក៏ថាបានដែរហ្នឹងហើយតែបងប្អូនមែនតែថ្ងៃប៉ូលីសបិទរោងលេងបងប្អូនហើយមកដូចគ្នាណាអូហើយបងក្រិនណាហើយបងទៅចង់ទៅវិមានជាមួយនឹងពួកខ្ញុំណែបងឥឡូវចេះណែប្រំប្រៃឯងទៅអត់ទៅចុះបានណាមើលលោកតាអូយលោកគ្រូមានអ្នកមើលហើយប៉ិនចំណូមពោបើសិនទេអយ៉ាងម៉េចទៅបងប្រាប់អឺបាទលោកឪពុកអូនឯងហងអាមិនបានទៅដល់លោកឪពុកអ្នកម្ដាយខ្ញុំទៀតហើយហេក្រែងថាប្រាប់ថាមានបងបងទៅចូលវិមានជាមួយអូនឯងហ្នឹងថាអត់មាន2នាក់ទេមួយមកកណាត់មួយមកកណាត់មកកណាត់ទៀតឯងនំប៉័ងអីចាំខ្ញុំប្រាប់គាត់ហើយមួយយ៉ាងមួយទៀតបងឯងចង់ធ្វើកិច្ចការងារអីខ្ញុំឲ្យគេរៀបចំឲ្យបងឯងមានប្រាក់ខែគេណាបាទមិនអីទេបើសើឃើញមានតូចអញ្ចឹងណាបាទបាទបាទហើយជិះចេះជិះម៉ូតូអាធំទៀតចេះជិះម៉ូតូអាធំណាប្រៃបងឯងនិយាយជារឿងពិតអីណាជិះម៉ូតូអាធំកើតដែរហីបងអូម៉ូតូអាធំគេប្រាក់ចាក់អូអញ្ចឹងបានថាសមត្ថភាពរបស់គាត់មិនធម្មតាទេណាបងប្រៃមិនធម្មតាទេជិះពីក្រោយគេថ្ងៃមុនចង់យំអាជិះពីក្រោយហ្នឹងហើយជិះពីក្រោយគេនឹងសុំគេដោយសារចឹងហើយអីបងឯងចេះអីខ្លះរងថ្ងៃនៅជាមួយលោកគ្រូចេះដាំទឹកតែទឹកក្តៅទឹកជាឆុងមីឲ្យគាត់អីនោះហើយអត់លក់មាសលក់ពេជ្រអីគេទេអីអូយបើលក់មាសលក់ពេជ្រមកលេងល្ខោនកដាលភ្លៀងចឹងហ៎ចឹងហើយយ៉ាងម៉េចអត់មានហើយមកកុំមកមើលងាយអាខោនដែរអេមិនមើលងាយអាខោនទេប៉ុន្តែមកនេះវាភ្លៀងណែគាត់ថាទេម៉ែម៉ែថាអើយក្រិនមកតែជាក់តែជុំណាបាទហើយកុំនិយាយច្រើនបាទបាទមកថ្ងៃមិញខ្មាស់គេណាខ្មាស់គេរឿងអីត្រៃបងឯងនេះហ៎មកដល់ចុះពីអាស្ពានអ្នកលឿងកន្លែងចលងផែអាតឡាងចាស់ហ្នឹងបាទបាទខំនាំវាទៅឆ្លៀនបកងខំទៅទិញបកងអូឆ្ងាញ់ណាស់បងអាឲ្យអាក្រិនអ្នកទៅរើសហើយយ៉ាងម៉េចមានណាអាក្រិនទៅចាប់បកងបកងអស់ចូលអាកន្លែងអុកស៊ីសែននោះស្លាប់ហើយបងចេះតែនិយាយហើយហើយបងឯងចឹងដែរបើបងឯងចង់បានចឹងមិនទៅប្រាប់គេអ្នកលក់ឲ្យគេរើសឲ្យអត់ទេចង់រើសខ្លួនឯងចូលដូចថាយើងហូបទៅឆ្ងាញ់មិនឆ្ងាញ់យើងបានរបស់ល្អហ៎ហើយទៅថ្ងៃមុនខ្មាស់គេម្ដងហើយអាតែចាប់ត្រីរស់ត្រីរស់នោះអូសវាចូលជីងថ្លឹងគេថា4គីឡូវាមិនដែលត្រីរស់ម៉ែណា4គីឡូមើលទៅក្រិនអ្នកថ្លឹងចេះតែថាថ្ងៃមុនក៏ណាដើរដើរចិត្តអាដែងគុំសទូងហ្នឹងក្តាមវាចេញមកព្រូលេងគៀបអាដែងចង់យកទៅចូលរុនអើអញហើយទៅទាញមកអានេះយូរយូរទៅទៅថ្ងៃនោះដូចព្រៀបបានដូចកែបកូនឡនតនអញ្ចឹងក្តាមវាប្រាំប្រៃឥឡូវជួយប្តឹងដល់អរូបអរិយអ្នកតាទេបដាយកុំឲ្យភ្លៀងលោកអើយចាំលេងចប់ចាំភ្លៀងហើយដល់ឃើញភ្លៀងអញ្ចឹងចេះតែភ័យហើយម៉ែម៉ែកថាមកតែជាក់ជុំជាក់ជុំឯអាភ្លៀងអញ្ចឹងលុយអត់គ្រប់ឯណា បងឯងអ្នកមានប៉ុនចឹងហើយទៅពាក់ប៉ុនឯងជាមួយនឹងលុយ ហើយខ្ញុំមកទៅលុយអត់គ្រប់នឹងបានអីបងអង្គការទេ កែកែគេរមកតើអីបងឯង ហើយនិយាយ អេរកមកម៉េច គេរលុយគេថារថា ឈប់ ជួល និយាយដូចឆោតហើយចុះទៅយកលុយធនាគារគេហ៊ានឲ្យដែរ អូនិយាយមិនឲ្យមិនក៏អ្នកតានីមកភូមិឥឡូវអាអ្នកតានីនឹងរត់រួចអស់ហើយនៅសល់អាអ្នកយក អើអញឆ្ងល់ធនាគារបែបមុនឲ្យលុយអត់មើលមនុស្សមិនតាន់គ្រប់អាយុទេអី គេអត់ឲ្យផ្ដិតមេដៃទេ បានអីបើផ្ដិតមេដៃហើយ មេដៃវាអត់គ្រប់កាយ៉ាវគេគេឲ្យផ្ដិតមេជើង អូ ណាស់ហើយអីលើបង អញ ស្អីដែរ ហើយមករាវរាវហ្នឹង ទេអញដូចវ័យ អារាវបានចាំមកយកបាច់ទៀត អញដូចវាគួសមហើយបាត់ទៅណាអមានឃើញអត់ មានស្អីមានពួងក្រួច យ៉ាត់តិចគ្រូដោះទុកគេហើយអញមានណា អូអាណាទឹកដោះទុកនោះ ហើយថារាប់មើលស្រាតឲ្យបងប្អូនមើលតិចបងប្អូនធ្លាប់ឃើញអត់គេថានៃក្រិនមិនដែលទេនៃក្រិនណាតូចឥឡូវសនំពងថ្ងៃនេះមកហើយថាស្រាតឲ្យបងប្អូនមើលទៀតអីមួយ ហ្នឹងអើបងប្អូនណាចង់មើលខ្លះបាទឥឡូវឃើញថាបើជ្រុលស្រាតហើយមិនបាច់ស្រាត2នាក់ទេអស់ស្រាតម្នាក់ស្រាត2នាក់មកជុំគ្នាប្រឹងប្រៃ ក្រែងណែត្រូវហើយបងក្រិននិយាយត្រូវមិញបងឯងថាសិនតែចាប់ដៃជ្រុលទឹកអីណាអីនោះ អញស្រាតម្នាក់ឯងនឹងអបសុខស្រាត2នាក់បានគ្នា ណែគេនេះមនុស្សម្នាក់គេមានធំគេចង់មើល អីអីប្រឹងប្រៃឯងមនុស្សម្នាក់ហើយអញនឹងកពឹស ឥឡូវកូនកូនណាកូនស្ដាប់ឪពុកកូនស្រាតឲ្យមើលមុនចាស់ចាំឪពុកស្រាតឲ្យមើលក្រោយ ឪពុកឯងទៅមកញែកមកញាក់មើលម្ដាយហើយនេះ ធ្វើម៉េចទេបងឯងទាំងពីរនាក់បានតែជ្រុលកើតមកមាននិស័យគ្នាអញ្ចឹងហើយ ក្រែងមកហ្នឹងមកលេងល្ខោនមិនទៅលេងរឿងជប៉ុនអស់ហើយនេះ អ្នកណាថារឿងជប៉ុន ឲ្យចុះបើនាំមានស្រាតអស់ហើយរឿងអីទៀត មកយកនិយាយមក អើយ ទៅ ទៅចូលវិមានជាមួយនឹងខ្ញុំហ៎ អូយមិនតែប្រំប្រៃទាញអុកនោកអូន អូយ បងឯងនិយាយអីអាក្រក់ស្ដាប់ម៉េចបង ណាស់ហើយសម្លាញ់